โอเคต่อชมรีบสู้ตะการปกไม้มองปอนต่างออกนี้ทั้งไงนี่ได้ยังเชิงเตยชมวยนึงเตียงละหมอเตียงไฮปกไม้ปอนมาเส้นประเภทสัตย์ที่ดับบุญเซซารีทำไมก็โดยเชิงละหมอทำไมแต่งชุดนี้บองประกอบเชียวมวยชุดชัวแต่มรองมองปอนต่างออกนี้มีนพานมีนกองได้ហើយវ៉ាន់គឺស្អាតខ្លាំងមែនទែនបងប្អូនថ្មីកេះជាមួយនឹងប្រភេទលម្អសតិ10សន្លឹកបងប្អូនទាំងអស់គ្នាប្រវែង3ម៉ែត្រជាមួយនឹងកង់ប្រភេទអូតានីពុកម៉ែបងប្អូន600ដល់14ពុកម៉ែបងប្អូននេះស្អាតខ្លាំងមែនទែនឈុតលម្អថ្មីពុកម៉ែបងប្អូនធានាដៃមមមែនទែនបងប្អូនបងប្អូនអាចមើលដៃទូកបានគឺធំធំខ្លាំងតែម្ដងសតិ10សន្លឹកពេញជាមួយនឹងផ្លូវធំពុកម៉ែបងប្អូនប្រវែង3ម៉ែត្រពេញតែម្ដងពុកម៉ែបងប្អូនចង់បានជាមួយនឹងឈុតទាំងលម្អពីកន្លែងយើងខ្ញុំពុកម៉ែបងប្អូនធ្វើការតាក់ទងមកបានហើយអីវ៉ាន់គឺយើងមានស្តុកច្រើនមែនទែនសម្រាប់លម្អគឺយើងចូលច្រើនមែនទែនពុកម៉ែបងប្អូនទំហំយើងមាន2ម៉ែត្រ7 3ម៉ែត្រពេញបងប្អូនមានសទា7សន្លឹកនិងសទា10សន្លឹកស្អាតខ្លាំងណាស់បងប្អូនទាំងអស់គ្នាមានតម្រូវការជាមួយនឹងប្រភេទលម្អថ្មីឬក៏ប្រភេទលម្អមកទឹកអីបងប្អូនអាចធ្វើការតាក់ទងមកកាន់ហាងយើងខ្ញុំបានអញ្ចឹងឈុតថ្មីគឺយើងនៅមានស្តុកច្រើនមែនទែនតែម្ដងពុកម៉ែបងប្អូនអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នា